ប្តីចុងរបស់គាត់ហ្នឹងមកពីផឹកស៊ីវិញប្រពន្ធល្អូឲ្យបន្តិចបន្តួចអត់មាត់ទេប៉ុន្តែតែពេលប្រពន្ធភ្លេចខ្លួនមកបន្តិចហ្នឹងងាកមកកាប់ពីកបិតទៅលើកញ្ចឹងកបាញ់ឈាមឆ្វាយនេះមិនមែនជារឿងចៃដន្យណាគឺជារឿងពិតដែលបានមកពីសៃនាតរបស់យើងសៃនាតហ្នឹងគឺគាត់នៅក្នុងភូមិមួយនៅក្នុងខេត្តកំពង់ចាមហើយគាត់បានប្រាប់ថាកាលពីឆ្នាំ2013ខ្ទង់ម្ដុំខែតុលាគឺព័ត៌មានហ្នឹងគឺមានដល់ឥឡូវបើមិនជឿអ្នកទាំងអស់គ្នាអាចទៅ search រកបានគឺគាត់បានប្រាប់ថាមានសោកនាដកម្មមួយរបស់អ្នកជិតខាងរបស់គាត់ដោយនិយាយអំពីគ្រួសារមួយដែលមានម្ដាយនិងកូនស្រីម្នាក់ពេញកំមុំឯអ្នកទាំងអស់គ្នាអាយុខ្ទង់ប្រហែលជា20ឆ្នាំហើយប្តីរបស់គាត់ប្តីដើមហ្នឹងគឺបានស្លាប់ហើយហើយគាត់ហ្នឹងក៏យកប្តីចុងប្តីក្រោយហ្នឹងណាគឺប្រហែលជាអាយុសបាសបាគ្នាដែរយើងបានចាំឈ្មោះគាត់ដែរប៉ុន្តែយើងអត់ចង់ដាក់ឈ្មោះគាត់ពិតទេដើម្បីគោរពដល់អ្នកដែលស្លាប់ហើយអញ្ចឹងយើងយកឈ្មោះតំណាងមួយដោយមីងនឹងមានឈ្មោះថាមីងថាពូនឹងមានឈ្មោះថាពូថូចំណែកកូនស្រីរបស់គាត់នឹងមានឈ្មោះថាចិន្តាអញ្ចឹងគ្រួសារនឹងគឺរស់នៅជាមួយគ្នាកន្លងមកគឺមានលក្ខណៈថាសុខសប្បាយដោយសារចរិតរបស់ឪពុកចុងរបស់ចិន្តានឹងគឺមានចរិតស្លូតបូតខ្លាំងមែនតើអ្នកទាំងអស់គ្នានិយាយចំគឺគាត់មានព្រហ្មវិហារធម៌ចាត់ទុកចិន្តានឹងគឺជាដូចជាកូនបកើតរបស់គាត់អញ្ចឹងហើយបានបញ្ជូនចិន្តានឹងទៅរៀនដល់ភ្នំពេញទៀតផងដែលធ្វើឲ្យអ្នកស្រុកអ្នកភូមិនឹងគឺកោតសរសើរនិងទឹកចិត្តគាត់ខ្លាំងមែនតើដោយចេះជួយផ្គត់ផ្គង់កូនមិនមែនជាកូនបកើតផងហ្នឹងគឺយកចិត្តទុកដាក់ខ្លាំងណាចំណែកមីងថាហ្នឹងក៏គាត់សប្បាយចិត្តដែរដែលប្តីក្រោយគាត់ហ្នឹងស្រឡាញ់គ្រួសារគាត់អញ្ចឹងណាមួយរយៈក្រោយគឺពូថូននឹងគាត់មានអាការៈថាសង្កេះសង្ោចតែម្នាក់ឯងចូលចិត្តនៅម្នាក់ឯងអីអញ្ចឹងណាហើយជាពិសេសចេះតែភ្លឹកភ្លឹកប្រពន្ធគាត់សួរអីហ្នឹងទម្រាំតែបានឆ្លើយហ្នឹងគឺប្រមូលអារម្មណ៍មកវិញអញ្ចឹងទៅអត់ដឹងថាគាត់គិតអីទេប្រពន្ធគាត់ព្យាយាមសួរប្រហែលដងដែរប៉ុន្តែគាត់អត់ដែរនិយាយប្រាប់សោះដល់ចិន្តារបស់យើងគាត់ទៅរៀននៅទីក្រុងអញ្ចឹងរៀងរាល់ឆ្នាំគឺគាត់មកផ្ទះយូរយូរម្ដងអញ្ចឹងទៅជាពិសេសនៅថ្ងៃភ្ជុំបិណ្ឌនិងថ្ងៃចូលឆ្នាំប៉ុន្តែឥឡូវហ្នឹងគឺជាថ្ងៃភ្ជុំបិណ្ឌអញ្ចឹងណាខ្ទង់ខែ10ហ្នឹងគឺខ្មែរយើងគឺមានភ្ជុំបិណ្ឌហើយអញ្ចឹងគាត់ក៏មកលេងដូចជាធម្មតាអញ្ចឹងទៅមកដល់ហ្នឹងក៏ឃើញឪពុកម្ដាយរបស់គាត់ហ្នឹងរៀបចំវិចនំវិចអីតាមទំនៀមទម្លាប់យើងឲ្យតែខែភ្ជុំគឺបាននំសមញ៉ាំហើយអញ្ចឹងទៅក៏សប្បាយចិត្តនឹងការជួបជុំឆ្នាំហ្នឹងខ្លាំងមែនតែនចិន្តារបស់យើងក៏ទៅជួយកាត់ស្លឹកចេកកាត់ខ្សែអីអញ្ចឹងដើម្បីជួយវិចនំគ្នាអញ្ចឹងណាដោយនៅជុំវិញផ្ទះគាត់ហ្នឹងគឺសម្បូរទៅដោយដើមចេកស្រាប់ផងហើយជាពិសេសហ្នឹងមានកបិតខ្វែវមួយកបិតហ្នឹងវាមានដងវែងអ្នកទាំងអស់គ្នារៀងកងុកស្តៀងកបិតកងុកយើងដែរគឺគេតែងតែទុកវានៅក្បែរក្បែរផ្ទះអញ្ចឹងទៅទៅពេលយើងត្រូវការកាវស្លឹកចេកអីហ្នឹងគឺយើងយកទៅកាវវាចុះមកអញ្ចឹងទៅវាងាយស្រួលនៅក្នុងការកាត់ស្លឹកចេកហ្នឹងយកមកធ្វើនំហើយនៅពេលល្ងាចឡើងដោយសារតែម្ដាយគាត់គឺជាមនុស្សដែលចូលចិត្តធ្វើបុណ្យធ្វើទានអញ្ចឹងគាត់ទៅកាន់បិណ្ឌកាន់វេនហ្នឹងណាគឺគាត់អត់មកផ្ទះភ្លាមភ្លាមទេគឺគាត់នៅជួយរហូតដល់កម្មវិធីគេចប់កដាលធាតអីគាត់នៅជួយលាងចានលាងក្បាំងតាំងពីព្រឹករហូតដល់ល្ងាចនិយាយចំពីណាក៏ដឹងដែរចំណែកចិន្តារបស់យើងហ្នឹងគឺគាត់សុំឪពុកម្ដាយគាត់ហ្នឹងទៅដេកនៅផ្ទះមិត្តភក្តិគាត់ព្រោះអីស្រួលឡើងទៅបោះបែកបិណ្ឌអីអញ្ចឹងណាគាត់អត់បានទៅវត្តជាមួយម៉ាក់អីគាត់ទេហើយចំណែកឪពុករបស់គាត់ហ្នឹងគឺនៅចាំផ្ទះប៉ុន្តែចិន្តាទៅដល់ផ្ទះមិត្តភក្តិហើយហ្នឹងក៏ត្រឡប់មកវិញដោយសារតែគាត់ហ្នឹងគឺអត់បានយកពិលដោយសារតែកាពេលគាត់ទៅហ្នឹងវាភ្លឺទៅពេលល្ងាចហ្នឹងមិត្តភក្តិថាចេះព្រលឹមឡើងហ្នឹងយើងត្រូវទៅឡើងបោះខ្ទង់ម៉ោង3ម៉ោង4អញ្ចឹងទៅអត់មានពិលទេហែងទៅយកពិលមកទុកត្រៀមឲ្យហើយមកចិន្តាជិះកង់មកវិញហ្នឹងក៏មកយកពិលសាប់តែអត់ឃើញឪពុកគាត់នៅផ្ទះសោះអញ្ចឹងគាត់ឆ្ងល់គាត់ដើរសួរឪពុកគាត់ថាពិលនៅណាពុកអញ្ចឹងណាប៉ុន្តែរកមិនក៏អត់ឃើញឪពុកគាត់នៅនឹងផ្ទះហ្នឹងដែរអញ្ចឹងគាត់ប្រហែលគិតថាពុករបស់គាត់ប្រហែលជាទៅវត្តជាមួយម៉ែគាត់ទៅដឹងអញ្ចឹងចិន្តាហ្នឹងក៏អត់មាត់ទេគាត់ហ្នឹងក៏ដើររកពិលនៅក្នុងផ្ទះនៅជុំវិញផ្ទះក្រុមផ្ទះហ្នឹងរហូតគាត់ទៅដើរទៅដល់ក្រោយផ្ទះដែលគឺជាកន្លែងដាក់អីវ៉ាន់ណោះអញ្ចឹងគាត់គិតថាប្រហែលជាពុកគាត់យកទៅបញ្យួរចោលនៅកន្លែងដាក់អីវ៉ាន់ដាក់កតិចឈើអាជនីឈើចាស់ចាស់ហ្នឹងទៅដឹងដោយសារថាតាំងពីចិន្តាមកផ្ទះហ្នឹងគាត់អាសាឃើញឪពុកគាត់ហ្នឹងដើរទៅក្រោយផ្ទះហ្នឹងណាទៅកន្លែងរោងហ្នឹងរៀបចំឈើរៀបចំអីអញ្ចឹងណាចឹងក៏គិតថាប្រហែលជាពុកភ្លេចទៅហ្នឹងក៏មិនដឹងដែរយល់ចំនាងដើរទៅហ្នឹងរៀងភ័យខ្លាចដែរដោយសារតែវាយប់ងងឹតហើយខ្ទង់ម៉ោង7ម៉ោង8ហ្នឹងគឺនៅតាមស្រុកស្រែហ្នឹងគឺល្ងឹតស្លុបហ្មងហើយវារបៀបថាវាស្ងាត់ទៀតអស់នៅក្រោយហ្នឹងនាងក៏ដើរទៅដោយភ័យខ្លាចបន្ទាប់មកនាងក៏ស្រាប់តែបានឃើញដូចជាមនុស្សម្នាក់ឬក៏មិនឯងគាត់ខំហៅថាពុកពុកមែនពុកប៉ុន្តែអត់មានអ្នកគេឆ្លើយគាត់ទេគាត់ក៏បានឃើញស្រមោលខ្មៅមួយនៅលើរោងហ្នឹងហ្មង។ នាងគាត់តែឃើញហើយក៏ស្រែកស្រែកហើយរត់ចូលមកក្រុមផ្ទះវិញអញ្ចឹងណាដោយភិតភ័យអញ្ចឹងបានន័យថាគឺមុនហ្នឹងអត់ដឹងថាគាត់ឃើញអីឲ្យពិតប្រាកដទេនៅខាងក្រោយហ្នឹងទៅពេលកំពុងតែភ័យហ្នឹងស្រាប់តែមានដៃដ៏ត្រជាក់មួយដាក់លើស្មានាងទៅពេលហ្នឹងស្រែកផងអីផងងាកទៅតាមពិតគឺជាពុករបស់គាត់សោះពុករបស់គាត់ហ្នឹងមុខឡើងស្មើថេងហ្មងណាហើយក៏សួរគាត់ថាមិញហ្នឹងមានឃើញអីអត់ហើយគាត់ថាអត់បានឃើញអីទេហើយពួកឯងទៅមកពីណាគាត់មកផ្ទះវិញហ្នឹងដើម្បីរកពិលពួកឯងមានឃើញពិលអត់តែពេលហ្នឹងពុកហ្នឹងនិយាយតបថាពិលណាអញទុកនៅផ្ទះបាយហើយមិនព្រមទៅយកចិន្តាគាត់ថាមុខរបស់ពុកគាត់អត់ដូចជាមនុស្សធម្មតាសោះតែម្ដងតែពេលហ្នឹងគឺគាត់ខ្លាចដែរហ្នឹងបន្ទាប់មកគាត់ក៏បានយកពិលនៅផ្ទះបាយហ្នឹងហើយក៏ចេញកង់ទៅហើយប្រាប់ថាខ្ញុំតស្អែកបានមកវិញហើយម៉ែក៏ដូចគ្នាដែរព្រោះអីគាត់រវល់ទៅជួយលាងចានលាងអីឲ្យលោកនឹងវត្តពុករបស់គាត់ហ្នឹងអត់មាត់ទេថាទៅក៏ទៅទៅបន្ទាប់មកកាត់មកដល់ស្អែកឡើងស្អែកឡើងហ្នឹងគឺម្ដាយរបស់គាត់ហ្នឹងមកពីរៀបចំនៅវត្តអស់ហើយគាត់ក៏មកផ្ទះវិញទៅពេលមកផ្ទះវិញគឺបាត់ប្តីរបស់គាត់ដែរអញ្ចឹងមានន័យថាគាត់មកវិញវារៀងជ្រេថ្ងៃខ្ទង់ម៉ោង2 10ម៉ោង1អីហ្នឹងចំណែកចិន្តាវិញក៏មិនតាន់មកដែរប្រហែលជាយប់មិញហ្នឹងដាច់យប់ទៅបោះបៃបិនអញ្ចឹងអត់តាន់ងើបពីដេកផងតែពេលហ្នឹងគឺគាត់បានរកប្តីគាត់ថាតាណាអញ្ចេះឲ្យនៅចាំផ្ទះមិនចេះនៅចាំផ្ទះសោះហើយដោយសារតែគាត់គឺជាមនុស្សស្រីដែលល្អូច្រើននិយាយច្រើនអីអញ្ចឹងហើយផ្ទុយពីប្តីគាត់គឺជាមនុស្សដែលអត់សូវចេះមាត់ចេះអីអញ្ចឹងទេអញ្ចឹងបាននៅជាមួយគ្នាចុះសម្រងដល់ឥឡូវហ្នឹងបានមកសទូហ្នឹងគាត់នៅលើផ្ទះបន្ទាប់មកប្តីគាត់ហ្នឹងក៏មកវិញហើយមកហ្នឹងក៏ធំក្លិនស្រាបន្តិចបន្តួចដែរដែលធ្វើឲ្យប្រពន្ធហ្នឹងរៀងមួម៉ៅដែរកបួលទៅវត្តតាំងពីម្សិលមិញអត់ទៅប៉ុន្តែបែរជាទៅសងំផឹកស្រាហើយអត់នៅចាំផ្ទះទៀតយូរចំគាត់ល្អូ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 អញ្ចឹងប្តីគាត់ក៏មិនតបបន្តអីដែរយូរចំតាមទម្លាប់ហ្មងពេលហ្នឹងកំពុងតែគាត់សិតសក់ក៏ធ្វើអីទេអត់សូវដឹងច្បាស់ដែរគាត់ក៏ងាកមកវិញងាកមកវិញស្រាប់តែគាត់បើកភ្នែកធំធំមិនទាន់បាននឹងហាមាត់អីផងស្រាប់តែឃើញអាកបិតខ្វែវដែលចិន្តាតែងតែយកទៅកៅស្លឹកចេកហ្នឹងងាឡើងលើឡើងខ្ពស់ហ្មងដាក់មកឆ្វាប់មកចំកញ្ចឹងករបស់មីងថាហ្នឹងបាញ់ឈាមឆ្វាចពេញលើផ្ទះហ្នឹងចិត្តទៅដល់ដបូនជាងអីហ្នឹងឲ្យស្រោចសិតតែឈាមទុនជង្គង់ទៅដួលប៉ុន្តែបកាច់ត្រឹលត្រឹលអត់ទាន់ស្លាប់ពេលអ្នកទាំងអស់គ្នានៅពេលហ្នឹងណាមីងថាហ្នឹងគឺគាត់ខំប្រឹងវាទៅអាឡែងអាចនិយាយចុះមកខ្យល់យើងអ្នកទាំងអស់គ្នាវាទៅកម្មចដាដើម្បីហៅអ្នកស្រុកហៅនិយាយចុះមហោបអត់លឺអីលឺអឺអញ្ចឹងណាតែពេលហើយហ្នឹងមានអាគេលឺដោយសារពេលហ្នឹងវាចង្រៃអីវាភ្លៀងទៀតហ្នឹងណាធ្វើឲ្យការស្រែកគាត់អាមុនពេលគាត់ស្លាប់មកខ្យល់ហ្នឹងវាអត់មានអាគេលឺទេដោយសារវាមេឃភ្លៀងវាថ្លង់អត់មានអាគេចេញពីផ្ទះទៀតពេលហ្នឹងបើមើលមុខពូថូវិញគឺជាមនុស្សម្នាក់ដែលផ្សេងពីពូថូពីមុនហ្មងណាគឺជាមនុស្សដែលកាចខ្លាំងមែនតែនថ្មិញអញឹមហើយក៏ហឹមនឹងចង់ដល់គុំកជីអីហើយពេលហ្នឹងគេថាភ្នែកគាត់ឡើងក្រហមរបៀបថាចង់ស៊ីសាច់ហត់ឈាមទៅប្រពន្ធគាត់ហ្មងណាគឺសប្បាយនៅក្នុងការកាប់សម្លាប់ទៅប្រពន្ធរបស់ខ្លួនឯងហ្មងហើយមិនកាប់តែមកកបិតហ្នឹងណាអ្នកទាំងអស់គ្នាគឺគាត់នឹងអូហ្មងអូប្រពន្ធគាត់ចេញពីអាកន្លែងដែលប្រពន្ធគាត់ដេកដួលហ្នឹងយកមកនៅកន្លែងភ្លឺបន្តិចដើម្បីងាយស្រួលនៅក្នុងការចាត់ការបន្តទៀតពេលហ្នឹងគាត់រងងារកាប់មកកបិតទៀតប៉ុន្តែចៃដន្យល្អអីពេលហ្នឹងចិន្តាគឺគាត់ស្លន់ខ្លាំងមែនតើចិន្តាមកដល់នឹងកម្មចដាហ្នឹងហើយគឺគាត់នឹងស្រឡាំងកាំងមើលទៅម្ដាយរបស់គាត់គាត់ចង់ស្រែកដែរប៉ុន្តែវាស្រែកអត់ចេញអ្នកទាំងអស់គ្នាយល់អត់មើលទៅពេលស្លន់វាស្លុតណាអញ្ចឹងធ្វើឲ្យអត់កើតទេអេដមីនកំពុងតែនិយាយនោះក៏ព្រឺក្បាលដែរសកម្មភាពទាំងអស់ហ្នឹងគឺវាមើលទៅវាសាហាវខូខើខ្លាំងណាស់ចិន្តាហ្នឹងគឺអត់បានស្រែកអីទេព្រោះអីហ្នឹងបារម្ភពីម្ដាយព្រោះអីឃើញម្ដាយស្រោចឈាមនឹងពេញខ្លួនឡើងអូយចង់និយាយថាឡើងជោគហ្មងណាគាត់នឹងក៏ចូលទៅជួយម្ដាយហើយក៏ជួយសុំអង្វរឪពុកគាត់អញ្ចឹងថាកុំឲ្យធ្វើបាបម្ដាយគាត់អីអញ្ចឹងទៅរុញឪពុកចេញហើយក៏ចាប់ម្ដាយមកអោបដោយខ្លួនរបស់គាត់និងខ្លួនរបស់ម្ដាយគាត់នឹងស្រោចដោយឈាមហ្មងឈាមម្ដាយរបស់គាត់ហ៎ពេលហ្នឹងយំផងអីផងស្រែកឲ្យអ្នកស្រុកជួយជួយម៉ែខ្ញុំផងបងប្អូនអើយជួយជួយផងនៅពេលហ្នឹងនាងអត់បានចាប់អារម្មណ៍ទេអាឡ័យតែស្រែកឲ្យគេជួយដល់ឪពុកនោះឃើញអញ្ចឹងស្លន់ដែរពេលហ្នឹងអត់ដឹងថាធ្វើម៉េចអ្នកទាំងអស់គ្នាមែនណាយកអាកបិតនៅដៃហ្នឹងយកមកកាត់ពីក្រោយចិន្តាហ្នឹងមកកបាត់ទៀតដែលចិន្តារបស់យើងឡើងមកអឹកទៅគឺគាត់នឹងស្ងាត់មាត់ជ្រាបតែម្ដងបន្ទាប់ឲ្យបកាច់ត្រឹលត្រឹលចិត្តម្ដាយរបស់គាត់និយាយចំម្ដាយរបស់គាត់អត់តន់ដាច់ខ្យល់ទេអាចឃើញសកម្មភាពនឹងបានប៉ុន្តែក៏ឃើញអត់អាចជួយអីទៅលើកូនគាត់បានវិញទេទៅពេលហ្នឹងអ្នកទាំងអស់គ្នាអាណិតចិន្តាខ្លាំងមែនតើស្រែកស្រែកក៏មិនចេញអីមិនចេញនិយាយចំវេទនាជាងម្ដាយរបស់គាត់ទៀតពេលហ្នឹងមែនណា។ ឪពុកគាត់នឹងដូចកំរោលចូលឬក៏មិនទេកាត់ទៅលើចន្ទាហ្នឹងណាកាប់យកកាប់យកហ្មងរហូតតដាច់ក្បាលប៉ាត់ហ្មងណានិយាយចំកាប់ផងស្រែកផងសប្បាយចិត្តផងដូចជាមនុស្សឈួតអញ្ចឹងណាអ្នកទាំងអស់គ្នាដោយសំឡេងវាខ្លាំងពេកអញ្ចឹងក៏លឺទៅដល់អ្នកស្រុកអ្នកភូមិហើយភ្លៀងហ្នឹងក៏វាចិត្តរាំងផងដែរហើយបន្ទាប់មកស្រាប់តែអ្នកភូមិហ្នឹងមកដល់មែនអ្នកទាំងអស់គ្នាគឺគេលឺទៅពេលហ្នឹងគឺគេស្រែកមកថាកុំឲ្យធ្វើអញ្ចឹងទៀតប្រយ័ត្នគេហៅប៉ូលីសមកគេហៅប៉ូលីសមកឲ្យឈប់សកម្មភាពហ្នឹងភ្លាមប៉ុន្តែគាត់មានណាឪពុករបស់ចន្ទាហ្នឹងកាប់ក្បាលចន្ទាដាច់ហើយលើកឡើងហ្មងទាំងអស់គ្នាអើយខូខើខ្លាំងមែនតើហ្មងណាម្ដាយរបស់គាត់ហ្នឹងនៅតេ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 អញ្ចឹងទៅប៉ុន្តែអ្នកភូមិហ្នឹងគឺគេហ៊ានចូលមកឯងដោយសារតែឪពុកចន្ទាហ្នឹងគឺយកកបិតហ្នឹងច្រឡអត់ឲ្យចូលមកទេតែចូលមកកាប់ទៅអាអ្នកជួយទៀតអញ្ចឹងអ្នកស្រុកគេបានតែមកជួយស្រែកឈូឆរប្រាប់ថាកុំឲ្យធ្វើអញ្ចឹងទៀតអញ្ចឹងណាប៉ុន្តែអត់បានជួយអីទេពេលហ្នឹងគឺគេទ្រាំមិនបាននឹងភាពសាហាវខូខើគឺកាប់ក្បាលរបស់ម្ដាយចន្ទាហ្នឹងថែមទៀតហ៎តែពេលហ្នឹងគឺគ្រប់គ្នាហ្នឹងទ្រាំលេងបានហើយទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់នាំគ្នាយកដុំថ្មគប់ហ្មងគប់ពីក្រៅទៅពីក្រុមផ្ទះទៅទៅលើហ្មងគប់គាត់ហ្នឹងគឺគប់រហូតដល់តគាត់ហ្នឹងរបូតកបិតចេញពីដៃហើយបន្ទាប់មកអ្នកស្រុកអ្នកភូមិហ្នឹងអ្នកខ្លះដាក់ម្ដាយមួយជើងផងហើយគប់ផងរហូតធ្វើឲ្យឪពុកចិន្តាហ្នឹងគឺដាច់ខ្យល់ស្លាប់នៅនឹងទាំងអស់គ្នាទាំង3នាក់ហ្នឹងហ្មងដោយសោតនីតកម្មហ្នឹងគឺគេចុះកសែតចុះអីនឹងពេញពេលហ្នឹងល្បីណាច្រន់ហ្នឹងណាក្រោយហេតុការណ៍ហ្នឹងហើយក៏ប៉ូលីសអីហ្នឹងមកធ្វើកសោវិច័យសាកសួរអំពីសាច់ញាតិនិងអ្នកចិត្តខាងអញ្ចឹងគេបានប្រាប់ថាពូហ្នឹងគឺកំពូលស្លូតហើយអញ្ចឹងអត់អាចធ្វើទង្វើហ្នឹងបានទេប្រហែលជាមានអីខុសពីប្រក្រតីប៉ុន្តែប៉ូលីសគេជឿតែលើផុសតាងហើយនឹងសាកសីតាអញ្ចឹងគេបានឃើញថាពូហ្នឹងពិតជាបានសម្លាប់ទៅលើកូននិងប្រពន្ធខ្លួនឯងពិតមែនមិនថាគេមិនជឿទេគេឃើញនឹងភ្នែកគេជឿប៉ុន្តែគ្រាន់ថាគេហ្នឹងវាហួសចិត្តមិនគួរថាមានរឿងហ្នឹងកើតឡើងអីអញ្ចឹងណាដោយសារតែអញ្ចឹងទៅក៏គេអ្នកខ្លះគេគិតថាប្រហែលជាមានអីចូលកម្រោលចូលហើយអ្នកខ្លះទៀតហ្នឹងគឺតាមតថាភាពហ្នឹងគឺគេគិតថាប្រហែលជាប្តីនឹងអត់មាត់មែនប៉ុន្តែមានគំនុំគុំទុកនៅក្នុងចិត្តយូរហើយអញ្ចឹងពេលទ្រាំមិនបានអញ្ចឹងក៏ប្រលះចោលទៅហើយបើអញ្ចឹងមែនគឺអាណិតជាងគេហ្នឹងគឺចិន្តាហ្មងគ្នាបានដឹងអីទេព្រោះអីគ្នាទៅរៀនបាត់បាត់នឹងក្រុងចិន្តាហ្នឹងគឺគុតឆ្នាំអញ្ចឹងគេថានេះហើយគឺជាគ្រោះហើយនេះគឺជារឿងដែលគ្រប់គ្នាបានដឹងប៉ុន្តែនៅពីក្រោយរឿងដែលគ្រប់គ្នាមិនបានដឹងគឺជារឿងដែលអ្នកទាំងអស់គ្នាស្មានមិនដល់តែម្ដងសនិតថាក្រោយរឿងហេតុនឹងកាត់ឡើងហើយគឺគេបានធ្វើបុណ្យធ្វើអីឲ្យហើយអញ្ចឹងផ្ទះហ្នឹងគឺអត់មានណាគេហ៊ាននៅទេដោយសារតែឃើញសកម្មភាពកាប់សម្លាប់គ្នានៅលើផ្ទះហ្នឹងស្រស់ស្រស់ហើយមនុស្សក៏ស្លាប់ទៅលើនឹង3នាក់ដែរអញ្ចឹងផ្ទះហ្នឹងដាក់លក់ដាក់ចោលបងប៉ុន្តែអ្នកដែលនៅក្នុងភូមិហ្នឹងអត់មានណាគេហ៊ានទិញទេដោយសារតែគេដឹងពីប្រវត្តិផ្ទះហ្នឹងមិនណាគេហ៊ានទិញអញ្ចឹងផ្ទះហ្នឹងក៏នៅនឹងរហូតដល់ទ្រុឌទ្រោមអញ្ចឹងទៅប៉ុន្តែជាពិសេសហ្នឹងសនិតថាគឺកំពូលឡងហ្មងនិយាយចំគេថាឡងទាំងយប់ឡងទាំងថ្ងៃហ្មងអត់មានណាគេហ៊ានទៅដើរកាត់ផ្ទះហ្នឹងតែម្ដងណាអ្នកខ្លះក៏យកបន្លាយកអីបិទផ្លូវហ្នឹងអត់ឲ្យដើរកាត់ហ្នឹងឯងចាស់ចាស់ពួកអីខ្លាចក្មេងៗវាខ្លាចលុះព្រលឹងអីអញ្ចឹងណាជាពិសេសហ្នឹងគឺឡងគេនៅតាមផ្ទះទៀតណាគឺដើរស្រែកឲ្យគេជួយដោយសារតែឡងខ្លាំងពេកអញ្ចឹងប្រជាជនមនុស្សដែលនៅរស់ជុំវិញហ្នឹងគឺគេខ្លាចអញ្ចឹងហើយគេក៏បានទៅប្រាប់មេភូមិមេអីអញ្ចឹងណាហើយអញ្ចឹងគាត់ក៏ដោះស្រាយថាដើម្បីកុំឲ្យប្រជាជនខ្លាចអញ្ចឹងមានតែវិធីមួយទេរុះផ្ទះហ្នឹងចេញទៅទុកតែដីបានហើយមិនអីគាត់តែនិយាយប៉ុណ្ណឹងយប់ហ្នឹងមកលេងលោកមេភូមិហ្មងមេភូមិហើយនឹងប្រពន្ធគាត់ដេកសុកសុកហ្នឹងស្រាប់តែមកយំនៅចង់ជើងគាត់ណាគាត់ថាមកហ្នឹងឃើញតែពីរនាក់ឯងគឺមីងថាហើយនឹងចិន្តាហ្នឹងគឺអត់មានក្បាលទេអ្នកទាំងអស់គ្នាអើយគឺសុទ្ធតែឈាមហ្មងពេលហ្នឹងលោកមេភូមិហើយនឹងប្រពន្ធគាត់ហ្នឹងភ្ញាក់ឡើងទន្ទឹមគ្នាហ្មងគាត់ថាអត់ស្រួលទេហើយក៏ដឹងថាគឺប្រហែលជាម្ចាស់ផ្ទះគេហ្នឹងអត់ឲ្យរុះអីអញ្ចឹងណាហើយបើសិនជាគាត់នឹងនៅតែធ្វើអញ្ចឹងទៀតខ្លាចមានប៉ះពាល់ដល់គ្រួសារគាត់ដែរអញ្ចឹងគាត់ខ្លាចដែរអញ្ចឹងព្រលឹមឡើងគាត់ក៏បាននិយាយរឿងហ្នឹងទៅដល់អ្នកស្រុកដែលជាអ្នកភូមិនៅក្បែរក្បែរផ្ទះហ្នឹងហ៎អញ្ចឹងថាផ្ទះហ្នឹងគឺអត់អាចរុះបានទេព្រោះគាត់យល់សពអត់ល្អអញ្ចឹងទៅតែរុះខ្លាចមានអីប៉ះពាល់ទៅដល់អ្នកជិតខាងហ្នឹងហើយក៏ដល់គាត់ដែរអញ្ចឹងដើម្បី ឲ្យមនុស្សជុំវិញហ្នឹងគាត់ស្ងប់ចិត្តគាត់ក៏បាននិមន្តលោក3អង្គឲ្យមកប្រោះព្រំនិងសូត្រធម៌ប្រក្រាបនៅនឹងនិយាយចំធ្វើបុណ្យជូនកុសលឲ្យទៅម្ដងទៀតអញ្ចឹងណាឲ្យអ្នកស្លាប់ទៅហ្នឹងកុំឲ្យនៅអាល័យអីទៀតអញ្ចឹងទៅអ្នកស្រុកហ្នឹងក៏អត់អាចប្រកែកបានដែរក៏ស្របតាមក្រោយកម្មវិធីហ្នឹងក៏ឃើញថាវារៀងមានប្រសិទ្ធភាពដែរក៏ស្ងប់ស្ងាត់មួយរយៈលែងមានសំឡេងទៅអញអញៃទៅពួកគេក្ដុងក្ដាំងស្រែកអីហីពួកអីគេថាឲ្យទៅយប់ឡើងហ្នឹងគឺលងមានសំឡេងស្រែកផងក្ដុងក្ដាំងក្ដុងក្ដាំងនៅលើផ្ទះហ្នឹងផងអីចឹងណាជួនកាលអ្នកខ្លះដើរកាត់មកឃើញមានភ្លើងអីនៅក្នុងហ្នឹងទៀតហ៎អ្នកចិត្តខាងដែលនៅគៀកជាងគេហ្នឹងឈ្មោះថាអ៊ំធីអ៊ំធីអ៊ំធីហ្នឹងគឺគាត់ចាស់មែនតែគាត់ខ្លាចខ្មោចដែរតើពួកអីវាស្រស់ស្រស់ពេកតាំងពីសកម្មភាពមុនស្លាប់រហូតក្រោយស្លាប់គឺគាត់បានឃើញទាំងអស់គាត់ទៅបានទៅបត់ជើងនៅក្រោយផ្ទះហើយអានៅក្រោយផ្ទះគាត់ហើយនឹងក្រោយផ្ទះចិន្តាហ្នឹងវារៀងមើលគ្នាឃើញដែរអញ្ចឹងដូចមាននិយាយពីលើមកគឺនៅក្រោយផ្ទះគាត់ហ្នឹងមានអារោងមួយអារោងដាក់ជនីឈើកតិកទីរបស់របរបាក់បែកចុះដែលចិន្តាធ្លាប់ឃើញសមោលអីនៅលើរោងនឹងម្ដងហើយអ៊ំធីហ្នឹងគឺគាត់បានឃើញពិតមែនសាននេះគាត់មិនមែនឃើញសមោលអីទេគឺគាត់បានឃើញភ្លើងគឺភ្លើងហ្នឹងមិនមែនភ្លើងឆេះភ្លើងអីទេភ្លើងពណ៌ខៀវដូចភ្លើងព្រាយអាបិសាចដែលគេតែងតែឃើញចេញពីដើមឈើគឺវាចេញចូលនៅក្នុងរោងហ្នឹងគាត់គ្រាន់តែឃើញហើយអ្នកទាំងអស់គ្នានៅដល់អង្កាលគឺរត់ឡើងលើផ្ទះបិទទ្វារហើយនឹងញ័រហ្មងគាត់បន់ឲ្យតែភ្លឺឡើងឯងគាត់នឹងទៅប្រាប់មេភូមិហើយតែពេលព្រឹកឡើងគឺគាត់បានមកនិយាយមែនអញ្ចឹងទៅមេភូមិហ្នឹងក៏ដើម្បីឲ្យអស់ចិត្តអស់ចម្ងល់ក៏នាំគ្នាអាពេលថ្ងៃហ្នឹងឲ្យហ៊ានទៅបយប់ទេណាហ៊ានទៅបយប់មិនអញ្ចឹងថ្ងៃឡើងហ្នឹងក៏នាំគ្នាទៅមើលហ៊ូហើអីហ្នឹងទៅខ្លាចមានអីអញ្ចឹងណាហើយក៏បានឃើញពិតមែនអ្នកទាំងអស់គ្នារោងហ្នឹងគឺជារោងដាក់ឈើកណិកណាត់ជនីឈើរបស់បែកបាក់មែនប៉ុន្តែនៅពីក្រោយមតនៈទៀតរោងហ្នឹងគឺគេវាយមកខុកហ្នឹងណាគេបានឃើញបន្ទប់អាសនៈដែលមានគ្រូគ្រារៀបមកស្អាតហ្មងណាអ្នកទាំងអស់គ្នាអើយហើយគេសន្មត់ថាអត់មានណាគេទេក្រៅពីពូថូនឹងអ្នកទាំងអស់គ្នាពូថូនឹងគឺប្រតិកម្មអ្នកទាំងអស់គ្នាគេហៅថាបែកគ្រួអញ្ចឹងបានគាត់នឹងកំរោលចូលហើយទៅសម្រាប់ប្រពន្ធកូនខ្លួនឯងហើយរឿងនេះអត់មានណាគេដឹងតាំងពីដើមមកអត់មានណាគេដឹងដែរសំបីប្រពន្ធហើយនឹងកូនគាត់ក៏អត់ដឹងដែរអ្នកទាំងអស់គ្នាអត់ដឹងថាគាត់លួចរៀននឹងតាំងពីពេលណាមកសោះតែម្ដងហើយចំមនុស្សអត់ចេះមាត់មឹសមឹសមែនណាអ្នកទាំងអស់គ្នាគេថាមើមឹសគេឆ្នាំងបែកធ្លុះឥឡូវបានឃើញហើយដោយឃើញអញ្ចឹងទៅគេគ្រប់គ្នានឹងគឺមានការនិយាយតតតគ្នាថាពូថូហ្នឹងគឺគាត់បានរៀនអាគមអូមអាមអញ្ចឹងបានធ្វើឲ្យបែកកម្មដ្ឋានអីអញ្ចឹងទៅហើយក៏ឲ្យអាចារ្យម្នាក់ឲ្យជួយយកអាហ្នឹងចេញអីអញ្ចឹងព្រោះអីតារៀបតែគ្នាឯងអញ្ចឹងយកចេញហ្នឹងខ្លាចវាប៉ះពាល់ទៀតព្រោះអីខ្មោចផ្ទះហ្នឹងវាកាចផងអញ្ចឹងក៏បានឲ្យអាចារ្យហ្នឹងរៀបចំយកចេញយកអីអញ្ចឹងទៅប្រក្រាបអីអញ្ចឹងហើយនាំគ្នាយកបច្ចេដុតចោលឲ្យអស់អញ្ចឹងណាប្រតែហ៊ានដុតផ្ទះហ្នឹងទេដោយសារតែដុតផ្ទះហ្នឹងកាន់តែមានរឿងខ្លាំងឥឡូវហើយអញ្ចឹងក៏បានរៀបចំអាអាសនៈហ្នឹងកុំតិចចោលអីអញ្ចឹងទៅចាប់ពីពេលហ្នឹងទៅគេលែងមានលឺសលេងយំស្រែកសំឡេងឆ្លោះទាស់តេងគ្នាយប់ឡើងទៀតហើយអញ្ចឹងមានន័យថាវាស្ងប់ស្ងាត់ណាប្រហែលខ្ទង់ប្រហែល2 3ខែក្រោយមកហ្នឹងក៏មានមនុស្សម្នាក់ទៀតហ្នឹងគឺគេមករកទិញដីទិញធ្លីអីនៅហ្នឹងណាពួកឯគេតម្កកើតគ្រួសារថ្មីថ្មោងគេក៏មកសួរចរចាទិញដីរបស់ចដាហ្នឹងណាប៉ុន្តែគេហ្នឹងក៏អត់ដឹងពីប្រវត្តិដីហ្នឹងមិនមិនមិនដែរពួកអីជាមនុស្សចំណូលស្រុកក៏ហើយអ្នកស្រុកហ្នឹងក៏គេអត់ហ៊ាននិយាយអីដែរព្រោះអីឥឡូវហ្នឹងវាបានសេចក្តីសុខហើយហើយណាមួយតែនិយាយទៅតែលក់អត់ដាច់ហ្នឹងខ្លាចអ្នកដែលគេត្រូវតែលក់ហ្នឹងគឺគេខឹងសម្បាអញ្ចឹងណាដោយសារតែដីហ្នឹងអស់ពីគ្រួសារចន្ទាទៅក៏មានអ្នកដែលគេបន្តដែរបន្តហ្នឹងគឺជាសាច់ញាតិរបស់ចន្ទាក្រោយៗហ្នឹងឯងដែលជួយចាត់ចែងរៀបចំដីធ្លីនិងធ្វើបុណ្យធ្វើទានអីឲ្យហ្នឹងនិយាយត្រូវតម្លៃគ្នាអស់ហើយប្តីប្រពន្ធពីរនាក់ហ្នឹងក៏ OK ហើយក៏ធ្វើការទិញដូរអីអញ្ចឹងតាមផ្លូវច្បាប់ផ្លូវអីអញ្ចឹងទៅតែពេលនៅបានប្រហែលជាមួយរយៈហ្នឹងគឺចាប់ដើមនាំគ្នារៀបចំផ្ទះហ្នឹងសារឡើងវិញឲ្យស្អាតជួសជុលអីអញ្ចឹងណាហើយជាពិសេសហ្នឹងដីធ្លីទីធ្លាដែលធ្លាប់តែសុបញ្ញុកសិតតែសម្រាមសិតតែកំតិចកំទីព្រៃអីហ្នឹងក៏នាំគ្នាកាប់ឈូសឆាយជាចំធ្វើឲ្យស្អាតដូចដើមឡើងវិញដោយខាងប្រពន្ធហ្នឹងមកធ្វើដីនៅខាងក្រោយផ្ទះស្រាប់តែឈូសឆាយឈូសឆាយហ្នឹងក៏ឃើញយ័ន្តណាអ្នកទាំងអស់គ្នាយ័ន្តដែលដាក់នៅក្រោមដីហ្នឹងណា។ ហើយយន្តនេះមិនជាយន្តអាក្រក់អីទេគឺយន្តប្រក្រាបសង្កត់អីអញ្ចឹងទៅដែលខាងម្ចាស់ដីមុនហ្នឹងដែលជាសាច់ញាតិហ្នឹងគឺគេដាក់ហ្នឹងដើម្បីធ្វើឲ្យបានសុខសប្បាយអញ្ចឹងទៅហើយគាត់មានដឹងណាគាត់គិតថាអូណាគេយកយន្តយកអីដាក់នេះជាកាក់សំណល់ពីដើមអីអញ្ចឹងធ្វើឲ្យអពមង្គលអីអញ្ចឹងគាត់ក៏អាឆាយឈូសអីអញ្ចឹងទៅហើយដុតអាយន្តហ្នឹងចោលជាមួយអាសម្រាមហ្នឹងអញ្ចឹងទៅស្រាប់តែយប់ឡើងម៉ោង12ហ្នឹងគឺប្តីគាត់នឹងឡើងអង្គុយឆ្ងក់ហ្មងហើយមើលមកគាត់នឹងចង់ស៊ីសាច់ហត់ឈាមគាត់គាត់ទៅពេលហ្នឹងគាត់ភ័យខ្លាំងមែនតើគាត់គិតថាប្តីគាត់មើលហ៎ទៅពេលឡើងបើកភ្លើងបើកភ្លើងទៅក៏ឃើញប្តីគាត់ហ្នឹងអត់មានអីទេនៅដេកធម្មតាគាត់នេះរៀងប្រហោងពោះដែរគិតថាប្រហែលជាគាត់មើលខ្លួនឯងតើនឹងគ្រាន់តែយប់ទី1ទេថ្ងៃឡើងហ្នឹងគាត់ក៏បានសួរប្តីគាត់ថាយប់មិញកើតអីមើលមែនយល់សប្តិអាក្រក់មែនបានអង្គុយសម្លក់គាត់ហ្នឹងគាត់ថាអត់មានអីផងគាត់ដេកតើដេកស្កប់ស្កល់ធម្មតាហ្នឹងប៉ុន្តែគ្រាន់តែថារៀងឈឺក្បាលបន្តិចពេលហ្នឹងគឺប្រពន្ធគាត់អត់មាត់ទេអ្នកទាំងអស់គ្នាគាត់គិតថាអស់ពេលហើយជាការយល់ច្រឡំអីអញ្ចឹងទៅហើយក៏នាំគ្នារៀបចំផ្ទះហ្នឹងសបាយហ្នឹងឲ្យស្អាតជាងមុនភ្លឺថ្មីជាងមុនទៀតទៅណាព្រោះអីទៅមកនៅដូចមិនទាន់បានមួយខែស្រួលបួផងហ្នឹងហើយអ្នកចិត្តខាងដែលជាអ៊ំធីដែលធ្លាប់ដឹងរឿងពីមុនមកហ្នឹងក៏អត់បាននិយាយអីទេគាត់គ្រាន់តែមកសួរថាមិនហើយនៅផ្ទះហ្នឹងសុខសប្បាយអត់មិនមិនអញ្ចឹងណាសួរប៉ុន្តែក្នុងចិត្តហ្នឹងចង់ដឹងដែរអញ្ចឹងណាប៉ុន្តែបងហ្នឹងគាត់ប្រាប់ថាអត់អីទេអ៊ំសុខសប្បាយតើហើយខ្ញុំទៅមកថ្មីអញ្ចឹងរាប់អានគ្នាផងអីអញ្ចឹងទៅអ្នកចិត្តខាងភូមិផងលបងជាមួយគាត់ថាអត់អីទេនៅទៅបើសុខសប្បាយអញ្ចឹងគាត់ក៏បាននិយាយអីទៀតដែរចូលមកដល់យប់បន្ទាប់យប់បន្ទាប់ហ្នឹងប្តីគាត់ម្ដងប្តីគាត់ហ្នឹងបានមិនដឹងថាមមីមមើឬក៏យល់សពក៏អីទេគាត់ថាអត់ដឹងថាពិតឬក៏មិនពិតទេឲ្យតែម៉ោង12ឡើងឮសលេងថាស្រែកជេរបចោគ្នាហើយរបៀបថាឆ្លោះគ្នាអញ្ចឹងណាហើយគាត់នឹងតែងតែអង្គុយឡើងផ្ទៀងស្ដាប់ទៅពេលគាត់ផ្ទៀងស្ដាប់ទៅវាបាត់ទៅពេលគាត់ដេកលាវលាវទៅក៏លឺទៀតរហូតលឺសំឡេងរហូតដល់យំណាអ្នកទាំងអស់គ្នាស្រែកយំទៅសិតនៅចុងជើងគាត់ហ្មងពេលហ្នឹងគាត់អស់ចិត្តទេគាត់ឡើងមកដាស់ប្រពន្ធគាត់ឲ្យជួយស្ដាប់ប៉ុន្តែអត់លឺអីសោះប្រពន្ធគាត់ថាប្រហែលជាដេកមើលហើយពួកអីមួយរយៈហ្នឹងឃើញប្តីគាត់មើលរហូតអញ្ចឹងណាសាប់តែដល់ម៉ោងប្រហែលជាម៉ោង1យប់កដាលធាតអ្នកទាំងអស់គ្នាសាប់តែឃើញប្តីគាត់កាន់កបិតខ្វែវហ្មងនិយាយចំអាឧបករណ៍កបិតអីហ្នឹងដែលតាំងពីម្ចាស់ដើមនៅគឺនៅក្នុងផ្ទះហ្នឹងទាំងអស់សៀតនៅអញ្ចាំងហ្នឹងកាន់កបិតខ្វែវហ្នឹងអូយមាននឹងព្រឺក្បាលគឺនៅឈរចុងជើងគាត់ហ្នឹងមើលមកសម្លក់ប្រពន្ធគាត់នឹងថ្លែហ្មងណាប្រពន្ធគាត់នឹងស្រែកហ្មងថាឯងធ្វើអីនឹងតង្កដាយប់នឹងទៅពេលហ្នឹងវាល្ងឹតអត់ទាន់បានបើកភ្លើងអីទេទៅពេលហើយស្រាប់តែប្តីគាត់ហ្នឹងលើកអាកបិតហ្នឹងយកមកកាប់គាត់ប៉ុន្តែសំណាងល្អខ្លាំងមែនទែនគឺគាត់គេចផុតដល់អ្នកទាំងអស់គ្នាពេលហ្នឹងគឺគាត់បានត្រៀមហើយថាប្តីគាត់ហ្នឹងវាអត់ស្រួលប្រហែលថ្ងៃហ្នឹងតែពេលហ្នឹងទៅគាត់ក៏បានក្រោកឡើងហើយទៅបទាញបតុងយកកបិតពីគាត់វិសវិសនឹងមុតគាត់ទៀតរហូតដល់គាត់ហ្នឹងធំបានទេក៏ផ្ទះមកកភ្លៀងហ្មងដែលធ្វើឲ្យប្តីគាត់ហ្នឹងដួលទៅលើនាបហ្នឹងហើយបន្ទាប់មកក៏ភ្ញាក់ខ្លួនឡើងវិញសួរថាឯងកើតអីកើតអីអញ្ចឹងណាតែពេលហើយប្តីគាត់ថាគាត់បានដឹងអីទេគាត់ដេកតើអញ្ចឹងទៅធ្វើឲ្យប្រពន្ធគាត់នឹងហួសចិត្តខ្លាំងមែនតែនតែម្ដងកាប់គេឲ្យមកថាអត់ដឹងទៀតចាប់ពីពេលហ្នឹងទៅគឺគាត់រៀងប្រយ័ត្នរបស់របរយប់ឡើងអត់ចង់ឲ្យដាក់នៅលើផ្ទះដើម្បីឲ្យប្តីគាត់នឹងវាប្រមើយកមកធ្វើអញ្ចឹងទៀតណាអញ្ចឹងបងស្រីម្នាក់ហ្នឹងគាត់ក៏យករបស់របរហ្នឹងទុកទៅក្រុមផ្ទះអស់យប់ឡើងរឿងហ្នឹងគាត់អត់បាននិយាយអីទៅអ្នកចិត្តខាងដែរព្រោះគាត់ថាគាត់ទៅមកនៅកុំឲ្យថាមានរឿងមានរាវអីនិយាយត្រាម៉ាអីអញ្ចឹងទៅធ្វើឲ្យគេអត់ចូលចិត្តគាត់អញ្ចឹងទៅព្រោះអីឥឡូវគាត់កំពុងតែចាប់ផ្ដើមជីវិតថ្មីនៅកន្លែងទឹកដីថ្មីអីអញ្ចឹងចង់មានរឿងអីអាក្រក់ៗកើតឡើងទេអញ្ចឹងទៅក៏អត់បាននិយាយអីទេក៏ស្ងាត់បន្ទាប់មកគឺគាត់ចេះតែអត់សូវស្រួលខ្លួននិយាយចំឈឺក្បាលឆ្ក្លុបដូចមានណាគេមកអង្គុយលើកគាត់អញ្ចឹងណាចំណែកប្តីគាត់ក៏ដូចគ្នាចេះតែអត់សូវស្រួលខ្លួនឈឺឆ្អឹងឈឺឆ្អែងអីអញ្ចឹងទៅហើយជាពិសេសហ្នឹងម្នាក់ម្នាក់ចេះតែចុករយកកយប់មួយនោះមកដល់ស្រាប់តែម៉ោង2:10ឡើងឮសលេងមនុស្សឆ្លោះគ្នាទៀតដែលប្រពន្ធគាត់នឹងឮច្បាស់ទៅច្បាស់ទៅហ្មងប៉ុន្តែហ៊ានបើកភ្នែកអីគឺនៅសងំស្ដាប់ថាគេនឹងឆ្លោះគ្នាអំពីអីប៉ុន្តែទោះខំស្ដាប់មិនក៏ស្ដាប់អត់យល់ន័យថាឮសលេងនឹងគេឆ្លោះគ្នាអំពីអីដែរពេលហ្នឹងចៃដន្យអីឮសលេងមួយដែលច្បាស់ខ្លាំងមែនតើធ្វើឲ្យគាត់ព្រឺក្បាលដោយឮសលេងថាអញកាត់ក្បាលថ្ងៃឲ្យដាច់ថ្វាយគ្រូអញ។ គ្រាន់តែលឺហើយគាត់នឹងថប់ទាំងហើហ្មងអ្នកទាំងអស់គ្នាដឹងថាថប់ស្អីទេគ្រាន់តែបើកភ្នែកឡើងស្រាប់តែឃើញប្តីគាត់អង្គុយលើក្បាលគាត់ហើយយកអាខ្សែគោហ្នឹងតាក់កគាត់អ្នកទាំងអស់គ្នាតាក់កគាត់មកទៅហឹងហ្មងគាត់ឡើងមុំតែដឹងខ្លួនថាប្តីគាត់តាក់កហ្នឹងគាត់ឡើងរបៀបថាចង់ដាច់ខ្យល់ហ្មងគាត់ក៏បតាយបន្ទោះគ្នាបងស្រីនឹងខំស្រែកផងអីផងដំផ្ទះហ្នឹងដំអានៀបហ្នឹងធ្វើមិនឲ្យធ្លាក់ក្រុងក្រាំងក្នុងក្តាំងឲ្យលឺដល់អ្នកចិត្តខាងប៉ុន្តែមានណាអ្នកទាំងអស់គ្នាប្តីគាត់រត់ទៅរត់ទៅខ្លាំងទៅខ្លាំងទៅរហូតនឹងគាត់ចិត្តដាច់ខ្យល់ហើយហ្នឹងពេលហ្នឹងគឺគាត់ស្វាបានពិលអ្នកទាំងអស់គ្នាពិលចាច់ដល់អីមានពិលមួយដែលគាត់ទុកនឹងក្បាលតណេទុកចុះឡើងយប់ប្រលប់អីអញ្ចឹងណាហើយពិលហ្នឹងវាធ្ងន់គាត់បើដែរគាត់ហ្នឹងយកទៅដាក់ក្បាលប្តីគាត់មកពុលនឹងបែកខ្ចាយហ្មងឡើងហូរឈាមក្បាលប្តីគាត់ប្តីគាត់ហ្នឹងអត់តន់ដឹងខ្លួនទេណាអ្នកទាំងអស់គ្នាប្រៀបបានដូចគាត់នឹងមានអីចូលគាត់អញ្ចឹងទៅប៉ុន្តែគាត់បានរំដោះខ្លួនចេញពីអាខ្សែហ្នឹងអញ្ចឹងប្រពន្ធគាត់រត់ចូលដីហ្មងពេលចូលដីអត់ដឹងថារត់ទៅណាទេវាល្ងឹតពេកអញ្ចឹងទៅក៏រត់ទៅក្រោយផ្ទះអ្នកទាំងអស់គ្នាចាប់តែម្ដងហើយក្រោយផ្ទះហ្នឹងគឺជារោងអាដាក់ជនីឈើដែលបាក់បែកហ្នឹងហើយធ្លាប់មានភ្លើងមានអីចូលទៅនឹងទៀតប៉ុន្តែដោយសារតែគេយកអាអាសនៈរបស់គាត់នឹងបោះចោលហើយអញ្ចឹងទៅវាមានសល់អីទេវានៅមកកលុកហ្នឹងដើម្បីឲ្យគាត់ហ្នឹងគេចខ្លួនទៅពេលគាត់គិតយកទៅពួននឹងគាត់គិតថាប្តីគាត់ប្រហែលជាដឹងខ្លួនវិញមែនណាអ្នកទាំងអស់គ្នាសពតែគាត់មើលតាមអាប្រឡោះឈើនឹងឃើញប្តីគាត់អូសអាកបិតខ្វែវនឹងអូសលឺសលេងក្រាកដើរមកយឺតយឺតមកសំដៅរកគាត់ហ្មងគាត់គ្រាន់តែខូចវិញគាត់លំអត់ដឹងថានេះជាប្តីគាត់ឬមិនទេប៉ុន្តែទឹកមុខកាយវិការអីគឺមិនមែនប្តីគាត់ទេព្រោះអីគាត់ដឹងតែម្ដងថាប្តីគាត់ប្រហែលជាមានអីចូលហើយគាត់ខំបិទមាត់ខ្លួនឯងផងភ័យផងអីផងគាត់វិញលងញ័រដូចកូនសត្វហើយគឺនៅសងំនៅហ្នឹងបន្ទាប់មកសប្តែឃើញប្តីគាត់បើកអាទ្វារនឹងមកខ្វាក់ស្រាប់តែនិយាយអាពាក្យគាត់លឺហ្នឹងកាត់ក្បាលថ្ងៃថ្វាយឲ្យគ្រូអញគាត់គ្រាន់តែលឺនឹងញ័រហ្មងអ្នកទាំងអស់គ្នាញ័រតែធ្វើដល់ដឹងថាធ្វើអីចោលអីទេពេលហ្នឹងគឺគាត់មានតែអាប្រទេសឈើមួយហ្នឹងបាំងពីមុខគាត់ហ្នឹងទេហើយប្តីគាត់គឺសម្លឹងមើលជុំវិញហ្នឹងដើម្បីរកគាត់ពេលហ្នឹងអ្នកទាំងអស់គ្នាអើយសំណាងអាក្រក់ខ្លាំងមែនតើគឺប្តីគាត់ហ្នឹងយកអាចុងកបិតហ្នឹងយកទៅវិះអាឈើប្រទេសហ្នឹងចោលស្រាប់តែឃើញប្រពន្ធគាត់កំពុងតែអង្គុយឆ្ងក់ហើយរបៀបថាយំនឹងចង់កាំងហ្មងរបៀបថាភ័យពេកអត់ដឹងថាត្រូវធ្វើអីតែពេលហ្នឹងគាត់សັບតែងាកបិតហ្នឹងឡើងលើរកកាប់ហ្មងអត់មាននិយាយច្រើនអីទេប្រពន្ធគាត់ស្រែកក៏អត់ចេញតែពេលចៃដន្យអីគាត់បានស្វាអាកន្លែងដីសាច់ហ្នឹងយកទៅបាចចំភ្នែកប្តីគាត់បន្ទាប់មកប្តីគាត់ហ្នឹងវាផ្សារភ្នែកហើយវាបោះកបិតហ្នឹងចោលហើយវាដីចូលភ្នែកអីអញ្ចឹងណាវាផ្សាយអញ្ចឹងទៅដែលតែជាឱកាសឲ្យប្រពន្ធគាត់រត់ចេញពីផ្ទះហ្នឹងបានគាត់នឹងមានទៅឯណាទេបងស្រីហ្នឹងក៏រត់ទៅផ្ទះអ៊ំធីពួកអីគាត់ថាជាអ្នកចិត្តខាងចិត្តដិតជាងគេទៅពេលរត់ទៅដល់ផ្ទះអ៊ំធីឃើញអ៊ំធីកំពុងដេកជុំប្តីប្រពន្ធគាត់ហ្នឹងក៏សួរនាំទៅពេលហ្នឹងគឺគាត់បានស្ទុះស្ទាជួយបងស្រីនឹងដែរអ្នកទាំងអស់គ្នាអត់ទុកចោលទេគាត់ក៏បើកទ្វារឲ្យបងស្រីនឹងឡើងហើយក៏សួរនាំបងស្រីនឹងគឺរបៀបថាគាត់ភ័យពេកនិយាយអត់ចេញទេនិយាយអត់ដឹងក្បាលដឹងកតុយទេដល់គាត់បានតាំងអារម្មណ៍តិចទៅក៏បានសួរថាមានរឿងអីកាត់ឡើងអញ្ចឹងណាអញ្ចឹងគាត់ក៏បានរៀបរាប់តាមអ្វីដែលគាត់បានជួបអញ្ចឹងទៅដល់អ៊ំធីស្ដាប់ហើយហ្នឹងគឺគាត់អាណិតផងហើយគាត់ភ័យផងអញ្ចឹងទៅគាត់ឈប់លាក់ហើយអ៊ំធីហ្នឹងហើយនឹងប្រពន្ធគាត់ហ្នឹងក៏បាននិយាយប្រាប់រឿងទាំងអស់តាំងពីដើមដល់ចប់នៃរឿងដែលកើតឡើងនៅលើផ្ទះហ្នឹងឯងអញ្ចឹងណាបងស្រីនឹងគាត់ទៅលឺហើយគាត់នឹងធ្លាក់ថ្លើមក្ដុកហ្មងគាត់អត់ដឹងថាគាត់នឹងគឺបានមកទិញចំផ្ទះខ្មោចទេហើយជាពិសេសនឹងអ្នកចិត្តខាងក៏បានប្រាប់អញ្ចឹងទៅគាត់ថាគាត់សុំទោសផងដែលគាត់អត់ប្រាប់ព្រោះអីគឺគេបានស្ងប់ស្ងាត់យូរហើយហើយណាមួយឃើញអ៊ំនឹងធ្លាប់ទៅសួរដែរថាមិនហើយមានអីកាត់ឡើងអត់ប៉ុន្តែហែងបានប្រាប់អ៊ំថាអីទេសុខសប្បាយអញ្ចឹងអ៊ំក៏គិតថាសុខសប្បាយតាមនឹងទៅព្រោះអីចាយលុយអស់ច្រើនហើយបើនិយាយចេះចុះទៅខ្លាចគេថាគាត់អញ្ចឹងគាត់ក៏គិតត្រូវដែរមែនអត់អ្នកទាំងអស់គ្នាហើយបងស្រីនឹងគាត់ក៏អរគុណអ៊ំនឹងច្រើនខ្លាំងមែនតើដែលប្រាប់ការពិតដល់គាត់អីអញ្ចឹងណាហើយក៏បានជួយគាត់ដែរអញ្ចឹងព្រលឹមឡើងបានគាត់ហ៊ានចូលទៅផ្ទះហើយគាត់មិនចូលទៅម្នាក់ឯងទេគឺនាំអ្នកស្រុកហើយនឹងមេភូមិទៅដែរតែពេលចូលទៅដើររកប្តីគាត់នៅលើផ្ទះហើយនៅអាកន្លែងរោងហ្នឹងគឺរកអត់ឃើញទេអ្នកទាំងអស់គ្នាហើយឃើញតែកបិតនៅហ្នឹងហើយកបិតហ្នឹងមានឈាមទៀតអញ្ចឹងគាត់ក៏គិតថាប្តីគាត់ប្រហែលជាមានគ្រោះថ្នាក់ហើយក៏ចាត់កម្លាំងហ្នឹងដើររជុំជុំវិញហ្នឹងក៏ឃើញប្តីគាត់មិនដេកស្លាប់នៅក្នុងកដុបព្រៃហ្នឹងណាហើយជាពិសេសហ្នឹងមានឈាមនៅស្មាពិតមែនអញ្ចឹងទៅអត់ទាន់ដឹងអីទេក៏មេភូមិហៅមនុស្សយកអីយកមកសែងគាត់ហ្នឹងក៏ទៅពេទ្យបន្ទាប់មកក៏ដឹងរឿងក្រោយមកសួរប្តីគាត់ហ្នឹងទៅថាមានរឿងអីមិនក៏ដើរដេញកាប់ប្រពន្ធខ្លួនឯងអញ្ចឹងទៅគាត់បានប្រាប់ថាគាត់បានដឹងរឿងអីទាំងអស់តែម្ដងគាត់ភ្ញាក់ឡើងហ្នឹងគឺគាត់។ មានអារម្មណ៍ល្វើល្វាយថាគាត់កាប់ខ្លួនឯងហើយដឹងកាប់មិនអ្នកទាំងអស់គ្នាបានកាប់ត្រូវស្មាខ្លួនឯងអញ្ចឹងមានយកកបិតហ្នឹងងាមុខមកកាប់ខ្លួនឯងមែនអត់អញ្ចឹងក៏យើងអត់ដឹងអីដែរអញ្ចឹងគាត់គិតថាប្រហែលជាមានអីចូលគាត់ពិតមែនហើយប្រពន្ធគាត់ហ្នឹងក៏និយាយរឿងរ៉ាវដែលកើតឡើងនៅផ្ទះហ្នឹងគឺធ្វើឲ្យគាត់ហ្នឹងមានការតក់ស្លុតខ្លាំងណាហើយសំណាងខ្លាំងមែនតើដែលប្រពន្ធអត់អីហើយប្តីក៏អត់អីដែរគ្រាន់តែមករបួសធ្ងន់អីអញ្ចឹងណាអាចចាត់ទុកថាគាត់ហ្នឹងរាសីខ្ពស់ជាងផ្ទះហ្នឹងហើយបានអាចរក្សាជីវិតបានណក្រោយមកទៀតប្តីគាត់រៀងជាសះស្បើយអញ្ចឹងប្តីប្រពន្ធពីរនាក់ហ្នឹងគឺគាត់អត់ហ៊ាននៅផ្ទះហ្នឹងទៀតទេហើយគាត់ក៏បានទៅនិយាយមួយភូមិប៉ុន្តែផ្ទះហ្នឹងគឺលក់អត់ដាច់សោះតែម្ដងអញ្ចឹងប្តីនិងប្រពន្ធហ្នឹងចាត់ទុកថាចោលទៅលុយហ្នឹងទៅរកនៅកន្លែងថ្មីហើយជាពិសេសហ្នឹងគឺគាត់ហ្នឹងបានបរិច្ចាគផ្ទះហ្នឹងឲ្យទៅវត្តណាអញ្ចឹងវាជាបុណ្យកុសលមួយដែរដែលគាត់ហ្នឹងសុខចិត្តបរិច្ចាគផ្ទះហ្នឹងឲ្យទៅវត្តព្រោះអីអត់ចង់ទុកនៅនឹងទៀតទេបើទុកទៅនឹងទៀតឬក៏ទុកដីនឹងទៀតទៅនឹងមានអ្នកក្រោយក្រោយមកចូលមកនៅនឹងមានគ្រោះថ្នាក់ដូចគាត់អញ្ចឹងទៅគាត់ក៏បានទៅពឹងពាក់មេភូមិហ្នឹងឲ្យទៅរកគ្រូណាដែលគេប្រកែស័ក្តិសិទ្ធហើយមុនគាត់ឲ្យគេទៅរកហ្នឹងគឺគាត់បានធ្វើបុណ្យជូនកុសលទៅដល់ម្ចាស់ផ្ទះដើមហ្នឹងហើយអញ្ចឹងទៅធ្វើឲ្យប្រហែលជាម្ចាស់ផ្ទះហ្នឹងគឺគេអាចទទួលយកបានដឹងបានរៀងស្ងប់ស្ងាត់បន្តិចទៅយកឈើយកអីហ្នឹងយកទៅដាក់ក្នុងវត្តហ្នឹងទៅអញ្ចឹងលោកមេភូមិហ្នឹងក៏បានពឹងពាក់សួរនាំគេអញ្ចឹងទៅក៏ដឹងថាមានលោកមួយអង្គហ្នឹងនៅវត្តមួយរៀងដាច់ស្រយាលដែរគឺគាត់ប្រកែស័ក្តិសិទ្ធខ្លាំងមែនតើអារឿងប្រក្រាបអាមនុស្សអីអញ្ចឹងណាហើយក៏ទៅពឹងពាក់យកមកស្រោចទឹកស្រោចអីនៅផ្ទះហ្នឹងអីអញ្ចឹងណាហើយបន្ទាប់មកក៏ធ្វើការហូហើយយកអាផ្ទះហ្នឹងនិយាយចំផ្ទះហ្នឹងវាមិនធំមិនតូចទេប៉ុន្តែអាចថាឈើហ្នឹងអាចប្រើការបានអញ្ចឹងក៏យកអាឈើដែលហូផ្ទះហ្នឹងហើយហ្នឹងយកទៅដាក់ក្នុងវត្តហ្នឹងទៅហើយចាប់ពីតាំងពីពេលហ្នឹងលោកគ្រូដែលជាព្រះសង្ឃហ្នឹងជួយប្រក្រាបជួយអីអញ្ចឹងទៅវាសុខសប្បាយអត់មានលឺសលេងគេយំឬក៏ឆ្លោះគ្នាអីទៀតទេវាសុខសប្បាយតាំងពីពេលហ្នឹងមកប៉ុន្តែលឺសនិតប្រាប់ថាមិនមែនតែត្រឹមហ្នឹងណាលឺថាឈើហ្នឹងទៅដល់វត្តហើយលងកូននេននៅវត្តទៀតហ៎ក្រោយមកក៏ស្ងាត់តំណឹងនឹងមិនដឹងថាម៉េចម៉េចទៀតទេឈើនឹងអត់ដឹងថាគេយកទៅណាទេហើយរឿងរបស់យើងក៏មកដល់ទីបញ្ចប់ត្រឹមតែប៉ុណ្្នឹងឯងអញ្ចឹងរឿងតាំងពីមុនមកគឺព័ត៌មានគេចុះផ្សាយប៉ុន្តែអារឿងក្រោយនេះអត់មានព័ត៌មានណាគេចុះផ្សាយទេគឺផ្សាយដោយអ្នកភូមិដែលនៅនឹងតែម្ដង admin សង្ឃឹមថាអ្នកទាំងអស់គ្នាស្ដាប់រឿងនេះហើយនឹងបានបទពិសោធន៍ខ្លះខ្លះនៅពេលដែលអ្នកទាំងអស់គ្នាទិញដីឬលំនៅឋានថ្មីថ្មីដែលមិនដឹងប្រវត្តិអញ្ចឹងឲ្យប្រុងប្រយ័ត្នទាំងអស់គ្នាអ្វីដែលយើងមើលមិនឃើញมันប្រកាសថាมันមាននោះទេហើយ admin ពឹងឲ្យគ្រប់គ្នានៅពេលដែលទស្សនារឿងនេះហើយជួយ subscribe admin ម្នាក់មួយផងណាបើសិនជា view ស្មើនឹង subscribe admin សប្បាយចិត្តខ្លាំងមែនតើហ្មងណាអញ្ចឹងជួបគ្នាជាមួយនឹង admin នៅ episode បន្ទាប់ទៀតធានាថារករឿងថ្មីថ្មីឲ្យអ្នកទាំងអស់គ្នាមិនឲ្យធុញទេbye bye.